ជាងខ្ញុំធ្វើតាំងពីកង់ម៉ូតូឡានអាត្រាក់ម៉ាស៊ីនច្រូតទូទួហើយឯងនិយាយប៉ុណ្្នឹងខ្ញុំធ្វើអត់ចេញអេចុះជាងឯងក៏ភក់ជំនាញច្រើនមែននៅតនអស់អ៊ំជួសជុលកុំព្យូទ័រធ្វើទូរស័ព្ទដូរអេក្រង់ដូរអេក្រង់កូនទៀតស្អីអាកូនមានអេក្រង់ទៀតដូរកណាត់វាអ៊ំកូនខ្លះឡើងឯងដើកដល់ដូរចេញហើយមិនថាដូរកណាត់ដូរអេក្រង់អមកូនអើអូនកន្លែងហ្នឹងមានទទួលរៀនសិស្សអូទទួលតែពូហើយហ្នឹងមែននេះពូចង់ឲ្យកូនហ្នឹងមករៀនធ្វើម៉ូតូពួកឯងនាំកូនមកចូលរៀនកន្លែងខ្ញុំត្រូវហើយចេញពីខ្ញុំទៅស្អីក៏ចេះដែរហើយចុំនិយាយឯងកើមិនដោះចេញអាសនខ្ញុំមួយឡោកចៅអូមតែអត់ចេញតែអីអូមតិចទៀតចេញឡើយយើងរកកន្លែងត្រូវហើយខំប្រឹងរៀនណាកូនបាទអូអាជាតិអញវាយងាប់ហើយធ្វើចរិតប្រុសទីមើលបាទហើយតម្លៃបរៀនមិនដែរអូនអូមិនគេទេពូយកថ្លៃកាទៀវកាហ្វេទៅបានហើយអរគុណច្រើនណាស់អូនអើយពូអត់លុយដែរហ្នឹងហើយចោះថ្លៃទៀវកាហ្វេប៉ុន្មានអូនរៀនប្រហែលជា2ឆ្នាំអីណាហើយព្រួយគិតមើលប្រហែលជា5លានអីណា5លានងាប់ថ្លៃមែនអូន5លានហ្នឹងអត់ថ្លៃទេពូសិស្សដែលរៀនពីកន្លែងខ្ញុំចេះចេញទៅបើកន្លែងឲ្យទៀតហើយតែអីវ៉ាន់ដាក់ហ្នឹងអត់ក្រោម50000ដុល្លារអត់អីចឹងបើដូចអត់ឯងនិយាយរៀនទៅចឹងសិស្សដែលចេញពីខ្ញុំទៅអត់ក្រោម40នាក់ឯងហើយមិនធ្វើមកទិញអីវ៉ាន់ដាក់ហើយបើកកន្លែងឲ្យណាខ្ញុំទៅដឹងប្រពន្ធឲ្យទៀតហើយស្អាតស្អាតណាអាសននិយាយអញតិចតិចអអត់អីទេអ៊ំចេញឡោហើយអូនធ្លុះខ្ទេចឯងនិយាយអញមិនរកធ្លុះចាអាសនមិនរៀងភ្ញាក់ផ្អើលមេអ៊ំបាច់ភ័យចាំបិទកាវឲ្យអីមិននិយាយជប៉ុនឯងជប៉ុនហ្នឹងជប៉ុនខាងណាខ្ទេចឯងនិយាយអញតែជប៉ុនខាងណាបែអាថោកអូមិនភ័យអ៊ំបិទកាវឲ្យព្រវិញបានធម្មដែរបើជប៉ុននិយាយតាណាទេបើថាមិនបានមិនធ្វើអាសនបិទកាវអ៊ំវិញអូខ្ញុំក៏ថាមិនរៀនជាងហ្នឹងទៅរកជាងផ្សេងវិញមកហើយទ្រណាបានជាងនេះពេលដែលឯងចេះបើកន្លែងឲ្យហើយតែវ៉ាន់ដាក់ឡើងជាង50000ដុល្លារទៀតអូនពេលកូនពូបើកហាងជួយរកប្រពន្ធឲ្យវាមួយផងអូមិនបាច់ភ័យពូដូចខ្ញុំនិយាយចឹងរៀនមកចេះបើកន្លែងឲ្យទិញអីវ៉ាន់ឲ្យហើយទៅដឹងប្រពន្ធឲ្យទៀតវាយអស់ថា60000ដុល្លារចុះហើយនិយាយមួយទីធ្វើទៀតអាសនថាមិនអីទេអ៊ំតិចអស់ហើយនិយាយអញនោះមកថោកធ្លុះឡើងពីកន្លែងហើយអូអត់អីអ៊ំបិទកាវបន្តិចជាប់ស្អីក៏បិទកាវស្អីក៏បិទកាវក្បែរមកញួរលោមើលឲ្យបេះក្បែរបិទកាវដែរអត់ហើយចូលមិនភ័យម៉ែខ្ញុំជាងអេចុះញ៉េម៉ែវាក៏ផុយមកម៉ែវិញមញ៉េម៉ែវាមិនមញ៉េអញអាថោកខ្ញុំបានជឿម៉ែឯងទេខ្ញុំជេរមញ៉េនេះអាមញ៉េនេះអូផុយអស់ហើយហ្នឹងអ៊ំអឺតែញ៉េមញ៉េអញហើយចុះម៉ែមិនយកមញ៉េបោកក្បាលខ្ញុំវិញអ៊ំបោកប៉ះកន្លែងឈួតណាអ៊ំហើយចុះម៉េចយកញ៉េបោកក្បាលគាត់ជាងអ៊ំអាណិតគាត់ឲ្យចុះក្បាលយកមិនប្រាប់អ៊ំឯងវាយណាក្បាលអ៊ំញ៉េអាណាមឈឺតើអ៊ំសុំទោសក្មួយមិនអ៊ំខឹងពេកខ្ញុំក៏អ៊ំឯងលើកដៃទៅវាយក្បាលខ្ញុំទៅរួចខ្ញុំខំធ្វើញ៉េឲ្យតើលោកចាប់ចៅអ៊ំឲ្យក្មួយធ្វើមកអត់ទៅnếu mày vô nhà mình tụi bây giờ chuẩn bị àròm từ ơi thường mấy mà thường cà rong ở đây chẳng ôm tụi bây giờ không mùi à ôn ở đây bằng cuối chăm tô bong tía bộ tao có trộm plẹt thấu mà em nhé mấy tọt có chụp bật bạt mày ô đây riêng nó côn trong cái ô vô của ta mà ôi bạn ô tao sân ấy chưa. អូនចូលណាគេខ្ញុំមករៀនជាងម៉ូតូអូអូនឯងសិស្សថ្មីហ៎បាទហើយចូលមិនឃើញប្តីចេតនាចាមុនហ្នឹងក៏ថាគាត់តកោជប់បាត់តកោជប់ទៀតចាំមើលមកវិញណាគេមកលៀងឡានអូនលៀងឡានមួយអូនទៅលៀងឡាន ខ្ញុំមិនដែលលាងឡានផងចែ តែយើងមករៀនម៉ូតូអញ្ចឹងយើងត្រូវចេះលាងឡានលាងម៉ូតូហើយទៅទៅទៅ អូនកុំបាញ់ខ្លាំងពេកព្រោះឡានបងទៅទិញមេឡានស្រុកខ្មែរថ្មីលិតបាន ចាបងទៅរៀបចំលាងឡានទៅថាទៅហើយចាំតែងមែនបង ទៅទិញអូនមកឃ្លាំងសុទ្ធតែមាត់នេះវីស្តូតែបងជាបងសង្កេតអូអាព្រុសយកមកជីគាត់បងចេញពីឃ្លាំងមកអាណាក៏មើលដែរ អូចាបងទៅទិញអាមាន់នេះមួយហើយឃ្លាំងឈ្មោះអីបង អូបើទិញមិនទិញដល់ឃ្លាំងហ្នឹងឯងខ្លាចគេកោតាក់ទងតាមខ្ញុំឯងឡានហ្នឹងកាត់ទិញគេកាត់100,000ខ្ញុំតតឡើងសល់100,000គីឡូឲ្យព្រុស អូបើចឹងខ្ញុំសុំលេខបងឯងមួយបងស្រួលនឹងទៅទិញខ្ញុំតាក់ទងទៅបងឯង អូលេខតែម៉ែយក Facebook ស្រួលចាំ Facebook ខ្ញុំឈ្មោះអាកូនឈាមឆ្កែ ចាឥឡូវបងគួរលេងសិនខ្ញុំបួលក្រោយបន្តិច អញចត់នោះបាយខ្លាំងមែហេហើយឯងបាយខ្លាំងមែឡានឯងខ្ញុំទៅរៀនបងអូហើយទៅរៀនហើយមកលៀងឡានឯងឯងមិនរៀនឲ្យគេលៀងនោះមិនដឹងរៀនណាបងហើយណាមួយមេជាងគាត់នៅទៀតអេបើចឹងបាយឯងឯងទៅអង្គុយអញអ្នកលៀងវិញអាប៉ែយកសាប៊ូមកហើយលៀងឡានដែរមានឡានជីទេអត់មានផងបងអើថ្ងៃក្រោយចាំមានឡានជីចាំមកលៀងបាទបង ហើយចាំឲ្យភ្ញៀវលៀងខ្លួនឯងវិញ គាត់ថាយ៉ាងគាត់លៀងខ្លួនឯង អឺ បានបើទឹកតែប៉ុណ្ណឹងថ្មីចែយកបាន ដឹងយកហ្មងណាបងបើបងឯងលៀងខ្លួនឯងអញ្ចឹង ហើយចុះដងឡានមួយយកបានចុះ ឡាន15000 បើចឹងយក20000មកខ្ញុំអ្នកលៀងខ្លួនឯងអរគុណចែបើចង់ទិញឡានកុំភ្លេចតាក់ទងមកខ្ញុំ Facebook ខ្ញុំឈ្មោះអាកូនឈាមឆ្កែ មានអញ្ចឹងដែរណោះអូនហើយបើគាត់ថាប្តីចែតកោជប់ ខ្ញុំលើគាត់និយាយចឹង អាប៉ិនេះចាំមើលមកវិញ អូយមកបកោជប់ឲ្យសួរខ្លួន អាចាហើយតកោជប់ណាទៀតអីខ្ញុំប្រាប់បានដល់អីថាបើអត់សួរខ្លួនណាចាំមកកោខ្យល់ហើយ មកវាឯងកោឈឺណាគេនោះគេចេះកោថ្នមគេឡើងអង្គុយលើបានគេកោឲ្យ សើអង្គុយលើកោឲ្យទៀតប្រុសឲ្យក៏អាំហ៎ ខ្ញុំមិនអាទេគេនៅអាតា វាអាទាំងពីរណា តៅខ្ញុំសុំទោសថ្ងៃក្រោយមិនឈប់តៅហើយស្អែកហ្នឹងគេបិទហើយព្រោះមានអ្នកចូល អញបើតនេះមករៀនសេះ ម៉ែឯងមកភ្លាមនាំទុកដល់អញភ្លាមហើយចុះបើគាត់សួរខ្ញុំមិនប្រាប់ហើយចុះឯងអត់ចេះកុហកខ្លះខ្ញុំអត់ចេះកុហកផងធំធោអាបងធ្វើម៉ូតូបងហើយម៉ូតូខូចអីបងអេដឹងខូចអីចាំទីបងមិនទេសួរអូមសិនយកម៉ូតូមកធ្វើដល់ម៉ូតូខូចអីយ៉ាប់អូបងលេខបងទេមិនដែរចូលបើលេខបងលេខម៉ែបងកំឡុកចោកតិចទុកលេខស្រីគាត់មួយ ឥឡូវយើងញ៉ាំ hot dog Lucky សិនណា hot dog Lucky រសជាតិហិលកម្រិត3 hot dog Lucky រសជាតិហិលកម្រិត3រសជាតិហិលឆ្ងាញ់មែន ហិលចឹងអូនចូលចិត្ត បងហូប hot dog បង hot dog Lucky រសជាតិហិលកម្រិត3អាហ្នឹងរសជាតិថ្មីហិលឆ្ងាញ់ណាស់មេខ្ញុំចូលចិត្តហូបអាហ្នឹងណាហិលឆ្ងាញ់មកគេមែន hot dog Lucky ផ្សំឡើងពីរូបមន្តថ្មីដែលមានលាយបន្ថែមជាមួយសាច់ចិញ្ច្រាំធ្វើសាច់ hot dog មានសភាពទន់ឆ្ងាញ់មិនរឹងដូច hot dog ធម្មតាហើយអ្វីកាន់តែពិសេសមានបន្ថែម hot dog មួយដើមនៅក្នុងកញ្ចប់រហូតអស់ពីស្តុក hot dog Lucky មានរូបសារ៉ាខូនជាសម្គាល់ ហិលឆ្ងាញ់មែនបងសម្លាញ់ បងហើយមានដៃបងឯងកើតអីណា ពេលដែលឯងត្រូវពួញវាយម៉ែញួរឡូអាម៉ែស្គូពីនេះខូចចុះខ្ញុំធាក់គប់មើលដែរតែវាឆេខ្ញុំយកស្គូពីមកឯងយកតូចច្រឡំឯអាឡអើយបាទនេះចូលតើបងច្រឡំម៉ូតូបងអូចឹងបានបងឆ្ងល់ម៉ូតូខូចតែជិះបានបងមួយថ្ងៃដេតឃើញម៉ូតូចូលលេមួយហើយចុះមិញម៉ូតូចូលអានេះនិយាយជិះមកតំណើបមកម្សិលមិញម៉ូតូចូលឡើង40គ្រឿងតែមិនភ័យទេខ្លាចតែឯងធ្វើជាងឡានទេតែបើឯងធ្វើជាងម៉ូតូមានតែរីមើលរស់ស្រួលមួយថ្ងៃរកបាន60ម៉ឺនបើឯងបើកកន្លែងនំពេញមកប៉ុណ្ណា20ម៉ឺន ចាចាំផ្លែតនេះណាទេមកថែមភ្លេចលីអូអីគេចុំណាភ្លេចលីអូម៉េចគេទេមកច្រឡំលេងអីហៅឡូមៀបលាគេទេមកច្រឡំលេខហ្នឹងច្រឡំលេខតែសេវឈ្មោះសេវអូនកោះជប់ពេលខ្លះយើងធ្លាប់និយាយម្ដងអញ្ចឹង Facebook វាសេវឲ្យខ្លះយើងភ្លេចតែឡូវខ្ញុំប្លុកចោលបាត់ហើយនេះខ្ញុំប្រាប់ហើយតែតាក់តមិនកោះជប់ដឹងទៀតដឹងតែត្រូវណាចុំមេបត ឲ្យមេបតអញគ្រាន់ទេប្លុកលេងចោលបាត់ម៉ាងាប់ហើយចុំឯងខំផឹកខ្ញុំទៀលម៉េះប្រពន្ធខ្ញុំលឺងាប់ខ្ញុំឡងអើយគ្មានអាណាជេសឹបចេញតែជេបើលឺហើយចុំឯងមួយគីអាហ្នឹងមិនថាភ្លេចលីអូមែនអីឲ្យលុយដាច់ហើយមើលនេះហើយឲ្យលុយដាច់ហើយឲ្យមកកូនចាញ់ដែរហើយមានលុយអាខ្ចី50000សិនមកអត់មានអី100បងអើយងាប់អញហើយមេឯងទៅវិញសិនចាំស្អែកចេញមកយកឲ្យអត់អញយកអាហ្នឹងព្រោះស្អែកអញរើផ្ទះហើយអើយឥឡូវចេះមេចាំតិចសិនណាអីមិនមកមិនយកអាណិតគាត់ហេអត់មានអាណិតទេអញខឹងមិញហៅសាមេបនស្អីមកលួចលុយទៀតអាប់ឲ្យភ្ញៀវគាត់មកដូរវៀនម៉ូតូមកចែវលុយខ្ញុំអាប់បើខ្លាចប្រពន្ធត្រូនចឹងខំមកកោះជប់រងងាប់អីចែចង់និយាយពីអីខ្ញុំអត់យល់នេះពវៀនម៉ូតូដាក់អាល្អឲ្យហើយពវៀនម៉ូតូអញមិនដូរកន្លែងទេចាអញដូរកន្លែងមកកាត់កងអញមកដូរលុយដែរតាហើយមិនអត់យល់ទេនេះអូគាត់និយាយរឿងកង់ម៉ូតូគាត់បែកណាទៅណែអាលុយដាច់ណាជុំលុយដាច់មើលមិញធ្វើមីងឈប់មីងឈប់មិនហើយខ្ញុំស្អប់អាណារស់ស៊ីបោកហើយហៅអញទៅអឺចុះមីឯងមកវិញធ្វើអី